ខ្ញុំគណៈអាត្មាភាពសូមនមស្ការចំពោះបកណ្ណាគុណចាស់គ្រប់ព្រះអង្គទីគ្រប់ស្ការៈនិងសូមចម្រើនពរញាតិញោមជនរួមជាតិទាំងក្នុងនិងក្រៅប្រទេសជាទីមេត្រីព័ត៌មានសម្រាប់រាត្រីនេះពីទីក្រុង Philadelphia រដ្ឋ Pennsylvania សហរដ្ឋអាមេរិកខ្ញុំគណៈអាត្មាសូមធ្វើការប្រគេននិងជូនដំណឹងស្ដីអំពីកម្មវិធីលើងតបតកម្មប្រឆាំងជាមួយជនផ្ដាច់ការដើម្បីការពារផ្ទះសម្បែងនិងពលរដ្ឋភាពទឹកដីរបស់យើងដែលជនផ្ដាច់ការមហាសហាវអគ្គមហាសេនាបតីលោកជូហ៊ុនសែនព្រមៀងចង់រឺយោឈើលុបដោយសារហ៊ុនសែនខឹងសម្បាថាគណៈបកប្រឆាំងនេះចាប់ដៃគូជាមួយនឹងសហគមន៍អន្តរជាតិហើយដាក់ទណ្ឌកម្មគាត់ហើយគាត់មានការខឹងសម្បាក៏ប្រាថ្នាចង់ឬផ្ទះពួកយើងដើម្បីយកឈើលក់បន្តពោះអ្វីដែលគាត់ធ្វើកន្លងមកព្រីឈើដែលគាត់កាប់កន្លងមកហ្នឹងតាប៉ុណ្ណឹងវាអត់ទាន់គ្រប់ទេដូច្នេះអ្នកណាដែលមានឈើគឺគាត់ចង់យកទៅលក់បន្ថែមវាជាចរិតសហាវដែលយើងពិបាកនឹងទទួលយកណាញាតិញោមរឿងទាំងអស់ហ្នឹងខ្ញុំគណៈអាត្មានឹងធ្វើការវិភាគប្រគីននឹងជួញញាតិញោមក្នុងពេលល្ងាចនេះហើយមានភ្ជាប់មកជាមួយនៅនឹងសិលេងរបស់នាយករដ្ឋមន្ត្រីហ៊ុនសែននេះតែម្ដងចំណានពូហើយយ៉ាងណាក៏ដោយចុះខ្ញុំគណៈអាត្មានឹងធ្វើការតាមដានស្ដាប់សិលេងនិងមតិយុបល់របស់ញាតិញោមដែលអាចជួយឲ្យជាមតិយោបល់ក្នុងកម្មវិធីផ្សាយបន្តទៅរបស់ខ្ញុំគណៈអាត្មាសម្រាប់រាត្រីនេះផងដែរចំណងពុះហើយដូចអ្វីដែលខ្ញុំគណៈអាត្មាបានពុតប្រគាមពីថ្ងៃមុនហើយថាថ្ងៃទី19ខែមករា2019នេះគឺយើងរៀបចំរួមគ្នាចេញទៅធ្វើបាតកម្មប្រឆាំងជាមួយនឹងជួនដែលប្រើប្រាស់អំណាចផ្ដាច់ការឈ្មោះថាអគ្គមហាសេនាបតីលោកជូហ៊ុនសែនស្គាល់សម្បំខាងបំផ្លាញទុនធានធម្មជាតិគេស្គាល់ហ៊ុនសែនមិនដោយសារហ៊ុនសែនជាបៃតងសន្តិភាពមានហ៊ុនសែនបៃតងស្ថាបនាជាតិទេគេស្គាល់ហ៊ុនសែនខ្លាំងជាងគេនៅលើពិភពលោកគឺអំពីការរំលោភសិទ្ធិមនុស្សគេស្គាល់ហ៊ុនសែនខ្លាំងជាងគេគឺអំពីអំពើពុករលួយគេស្គាល់ហ៊ុនសែនខ្លាំងជាងគេខាងក្រៅអំណាចដូច្នេះហ៊ុនសែនមានរឿងល្បីបីនៅលើពិភពលោកដែលគេស្គាល់មួយយ៉ាងដែរដែលហ៊ុនសែនបានធ្វើអំពើអាក្រក់ពុករលួយទៅធ្វើឲ្យសហគមន៍អន្តរជាតិហ្នឹងគេស្គាល់ខ្មែរហ្នឹងច្រើនស្គាល់តាមអំពើពុករលួយរបស់ហ៊ុនសែនផងស្គាល់តាមការបដិសេធរបស់លោកហ៊ុនសែនផងបានផលខ្លះដែរផលត្រង់គេស្គាល់ហ៊ុនសែនជាជួនបដិសេធរបស់គាត់បាតកម្មនៅក្នុងទីក្រុង Washington DC ថ្ងៃស្អែកយើងចេញដំណើរពី Rising Sun នៅ North Philadelphia មានន័យថាទីក្រុង Phila ខាងជើងចេញម៉ោង6ព្រឹកពីមុខវត្តសូរិយារង្សីហើយយើងនឹងបន្តចេញដំណើរពីផ្លូវលេខ6ទីក្រុង Phila ខាងត្បូងចំណានពូគឺយើងនឹងចេញនៅថ្ងៃម៉ោង7ពោពេលព្រឹកម៉ោង7មិនថ្ងៃព្រឹកម៉ោង7ដូច្នេះសូមញាតិញោមអញ្ជើញ
ចូលរួមក្នុងកម្មវិធីនេះប៉ុនលឺញាតិញោមថាស្ដាប់មិនលឺអាត្មាបើកខ្លួនឯងនេះនេះលឺតាចន្ទានពោឥឡូវញាតិញោមលឺច្បាស់ទេលឺអាត្មាច្បាស់ហ៎តែអាត្មាបើកពីនេះទៅលឺឥឡូវសូមឃើញញោមជាតិវិសាលនឹងទៅសេមកអាត្មាថាមិនលឺតែអាត្មាខ្លួនអាត្មាអាត្មាបើកពីនេះឃើញលឺហើយស្ដាប់សំឡេងនឹងបានហើយប្រហែលជាឧបសគ្គធំទី1គឺអ៊ីនធឺណិតអ៊ីនធឺណិតអាត្មាផ្សាយយុគនេះនេះវាចង់លំបាកបន្តិចហើយតាមមើលចាំមើលអាត្មាព្យាយាមស្ដាប់សំឡេងខ្លួនឯងសិនបើលឺមិនឮយ៉ាងណាអាត្មានឹងព្យាយាមម្ដងទៀតអ៊ីនធឺណិតយ៉ាប់ទាំងអស់នោះទូរស័ព្ទក៏យ៉ាប់អ៊ីនធឺណិតចេញពី Wi-Fi ក៏យ៉ាប់ឮច្បាស់តែខ្ញុំអញ្ចឹងប្រហែលជាញោមខាងញោមខ្លួនឯងផ្ទាល់ហ្នឹងមិនឮតែខាងអាត្មាអាត្មាឮបានច្បាស់ល្អដូច្នេះហើយសូមញាតិញោមបន្តឆែកមើលអ៊ីនធឺណិតព្រោះជាអ៊ីនធឺណិតញោមហ្នឹងមិនសូវច្បាស់យ៉ាងណាក៏មិនដឹងយ៉ាងណាពោះអញ្ចឹងសារជាថ្មីពុទ្ធមានដែលពុទ្ធប្រគៀននឹងចម្រើនពោជូនញាតិញោមជុំរំជាតិគឺយើងចេញពីមុខវត្តសូរិយារៀងស្័យRising Sun នៅទីក្រុងវិឡាខាងជើងម៉ោង6ព្រឹកចេញពីផ្លូវលេខ6នៅទីក្រុងវិឡាខាងត្បូងម៉ោង7ព្រឹកឆ្ពោះទៅកាន់ទីក្រុង Washington DC ហើយយើងធ្វើដំណើររួមគ្នាក្នុងឡានក្រុងធំមួយចន្ទានពោហើយអរគុណម្ចាស់ជំនួយប្រសងមួយអង្គលោកចេញថាវិការជូនឡានដើម្បីអយយាយតាចូលរួមធ្វើការទៀមទាបាតកម្មប្រឆាំងជាមួយនឹងជួនផ្ដាច់ការដើម្បីការពារពលរដ្ឋភាពទឹកដីនិងដើម្បីការពារផ្ទះសម្បែងពួកយើងចន្ទានពោហើយព័ត៌មាននេះចាត់ទុកជាការអំពាវនាវមកចុងក្រោយមុនឡើងឡានទៅកាន់ទីក្រុង Washington DC ចន្ទានពោអញ្ចឹងព័ត៌មានយឺតយ៉ាវយ៉ាងណាប្រហែលជាមកពីការតាមដានព័ត៌មានមិនដិតដល់របស់ញាតិញោមកថាបានពីព្រោះអាត្មាបានចម្រើនពរលើកទី3ហើយតាមរយៈវីដេអូឃ្លីបចម្រើនពរបន្ថែមអំពីការធ្វើការចម្រើនពរពុតប្រគីនដល់ប្រកាសនាប្រគុណម្ចាស់អំពីកម្មវិធីចេញដំណើរទៅធ្វើបាតកម្មដែលបានផ្ដល់ពរដែលមានតេតងជាមួយញោមមុនលីនិងញោមសេងរតនាផែជាញោមបានតេតងគ្នាហើយចំនួនបានប៉ុណ្ណាប៉ុណ្ណីអាត្មាមិនមានចម្លើយហើយក៏មិនឃើញមានអ្នកណាចុះឈ្មោះមកតាមអាត្មាដែរស្លេះរឿងបាតកម្មតើតែប្រកែកហើយទើបកុំយកអាធិបតេយ្យជាតិទៅដូរជាមួយជំនួយកុំយកសន្តិភាពរបស់ប្រទេសទៅដូរជាមួយជំនួយឥឡូវចង់ណានាចាត់ការកម្ពុជាតាមវិធីណាចាត់តោះតែកម្ពុជាត្រូវរឹងមាំចំពោះគោលការណ៍ការពារឯករាជ្យអធិបតេយ្យជាតិរបស់ខ្លួនបើកម្ពុជាអនុវត្តច្បាប់កម្ពុជាមិនបានផងចាំបាច់ទៅធ្វើកម្ពុជាទៅអីចាំបាច់ធ្វើប្រទេសមួយទៅអីឥឡូវចង់ធ្វើអីទៅ
ហើយអារឿងតន្តកម្មមិនគ្មានស្អីផ្លែទេខ្ញុំគិតថានយោបាយរបស់ខ្ញុំបាច់ជីវិតនេះគឺមិនតន្តខុសមិនតន្តធ្វើឲ្យប្រជាជនខ្លាចអានោះនេះក៏មកចង់គម្រាមនេះបកាយការទៅតើមានទេវិធីប្រមាណខែសម្រាប់ចេញនេះទេវិធីនោះរួចហើយបន្តទៅប្រមាណខែរួចហើយក៏កំសំនេះទៅណាចឹងគឺវត្តកថារបស់ណាឯងតែជាមួយនឹងទៅនេះកម្មសេរីនិងកតបកិច្ចរបស់ណាឯងជួយចំពោះប្រទេសក្រីក្រយ៉ាងម៉េចចិនរនពោញាតញោមជនរួមជាតិទាំងអស់គ្នាដោយញាតញោមបានស្ដាប់អំបញ្ញមិញហើយគឺនាយករដ្ឋមន្ត្រីគាត់បានខ្លាសន្តីថាគាត់អត់ខ្វល់ទេទោះជាប្រទេសណាចង់ដាក់ទណ្ឌកម្មមកលើកម្ពុជាក៏ដាក់ទៅហើយគាត់ចោទប្រកាន់ថាប្រទេសធំធំប្រទេសអ្នកមានច្រើនតែធ្វើបាបមកលើប្រទេសអ្នកក្រប៉ុន្តែកម្ពុជាត្រូវរឿងមើលមិនត្រូវរត់តាមការគំរាមរបស់ប្រទេសសេរីទេប្រទេសអ្នកមានទេគាត់ចេះឈឺចាប់ដែរនាយករដ្ឋមន្ត្រីហ៊ុនសែនចេះសម្ដែងការឈឺចាប់ពេលដែលគាត់រងសម្ពាធពីសហគមន៍អន្តរជាតិប៉ុន្តែហ៊ុនសែនគាត់ភ្លេចថាគាត់កំពុងតែបន្តឲ្យមានការឈឺចាប់នៅក្នុងប្រទេសរបស់ខ្លួនចិនរ៉ានពូគាត់ធ្វើឲ្យប្រជាជនខ្មែរឈឺចាប់គាត់ធ្វើឲ្យអ្នកនយោបាយខ្មែរឈឺចាប់ដោយសារការរំលោភអំណាចរបស់គាត់អាត្មាគឺថាហ៊ុនសែនគាត់បានលើកឡើងអំពីការប្រើប្រាស់ជំនួយដើម្បីរឹតបន្តឹងឲ្យហ៊ុនសែនគោរពសិទ្ធិមនុស្សគាត់ធ្វើមិនបានចោះពីលដែលហ៊ុនសែនប្រើប្រាស់តុលាការប្រើប្រាស់ស្ថាប័នរបស់រដ្ឋប្រើប្រាស់អំណាចតុលាការមករំលោភបំពានរំលាយឆន្ទៈពលរដ្ឋគាត់ដែលស៊ូក្នុងចិត្តគាត់ថាតើពលរដ្ឋខ្មែរគេឈឺចាប់ទេគាត់ចេះពិចារណាមានវិចារណញ្ញាណគ្រប់គ្រាន់ថាមនុស្សខ្មែរគេចង់បានអីទេបើខ្លួនគាត់ក្នុងនាមជាអ្នកដឹកនាំពីគេធ្វើបាបគាត់គាត់ចេះឈឺចាប់ដែរចោះពលរដ្ឋខ្មែរមួយនគរគេអត់ចេះឈឺចាប់ទេឬណានពូនឹងរឿងមួយរឿងមួយទៀតហ៊ុនសែនគាត់បាននិយាយថាក្នុងការដឹកនាំរបស់គាត់នេះរយៈពេលជាង30ឆ្នាំប៉ុន្តែបើរួបតាំងពីគាត់ចូលធ្វើនយោបាយជាមួយនឹងគណៈបកប្រជាជនកម្ពុជា40ឆ្នាំកន្លងមកនេះគាត់ថាគាត់មិនទាន់ធ្វើឲ្យប្រជាពលរដ្ឋស្លាប់ទេគាត់អត់ទាន់មានកំហុសធ្វើឲ្យប្រជាពលរដ្ឋស្លាប់ទេចោះរឿងមួយឆ្នាំស្លាប់3000នាក់ជាងរឿងការអនុវត្តច្បាប់មិនត្រឹមត្រូវគឺការអនុវត្តច្បាប់ចរាចរណ៍ផ្លូវគោកដែលមន្ត្រីរបស់គាត់មិនពន្រឹងលើការអនុវត្តច្បាប់ទេពន្រឹងរឿងការចាប់យកលុយជាកំហុសរបស់មីដឹកនាំជាកំហុសរបស់របបហ៊ុនសែនឬក៏ជាកំហុសរបស់ប្រពន្ធខ្មែរដែលចេះតែបើបោមិនគោរពច្បាប់ថ្មថាដើម្បីឲ្យការគោរពច្បាប់បានពេញលਿੰងវាមិនមែនមកពីពលរដ្ឋទទួលខុសត្រូវតែមួយមុខទេគឺជាទំនួលខុសត្រូវរបស់រដ្ឋតើរដ្ឋនឹងបានប្រើប្រាស់ប្រព័ន្ធផ្សព្វផ្សាយរបស់រដ្ឋមានទូរទស្សន៍ជាតិជាដើមធ្វើកម្មវិធីអប់រំច្បាប់ចរាចរណ៍ជាវីដេអូឯកសារបង្ហាញឲ្យមើលទេតើប៉ូលីសដែលអនុវត្តច្បាប់នឹងបានអនុវត្តច្បាប់ត្រឹមត្រូវទេដើម្បីពង្រឹងការគោរពច្បាប់ចរាចរណ៍ផ្លូវគោកណានពូដូច្នេះជាកំហុសជាកំហុសដោយចេតនារបស់នាយករដ្ឋមន្ត្រីហ៊ុនសែននឹងតែម្ដងដូច្នេះការលើកឡើងរបស់នាយករដ្ឋមន្ត្រីហ៊ុនសែនថាក្នុងការដឹកនាំរបស់គាត់
គឺมันបានធ្វើឲ្យប្រជាពលរដ្ឋនឹងបាត់បង់ជីវិតស្លាប់ដោយសារការរៀបចំអំណាចរបស់គាត់ទេនេះគឺជាការឆ្លើយដោះសារមិនទទួលខុសត្រូវចំពោះចោះពលរដ្ឋដែលស្លាប់ក្នុងពេលធ្វើពិធីបន់អុំទូកបាញ់កំជ្រួចងឹបប្រជាពលរដ្ឋនឹងជាទទួលខុសត្រូវរបស់រដ្ឋឬក៏ជាទទួលខុសត្រូវរបស់អ្នកដែលទៅមើលបន់អុំទូកបានពូនឹងរឿងទី1រឿងទី2រឿងទី3រឿងងឹបជាង300នៅកោះពេជ្រជាទំនួលខុសត្រូវរបស់ហ៊ុនសែនទេអញ្ចឹងអ្វីដែលហ៊ុនសែននិយាយមិនជាការពិតទេអ្វីដែលហ៊ុនសែននិយាយគ្រាន់តែជារឿងបិទបាំងខ្លាសិនដីថាខ្លួននឹងជានាយករដ្ឋមន្ត្រីដែលកាន់អំណាចយូរហើយធ្វើឲ្យប្រពន្ធនឹងរស់សក់ស្រួលធៀបពិតអត់មានទេរឿងងឹបកោះពេជ្រអ្នកណាអ្នកទទួលខុសត្រូវណារឿងទី1រឿងទី3រឿងទី4ចុះអ្នកណាសន្លប់ព្រះសង្ឃសំបុនធឿនមិនថិតក្នុងរបបហ៊ុនសែនរឿងទី5អ្នកណាសន្លប់លោកឈុតវុធីនឹងជាវិជាមិនក្នុងរបបហ៊ុនសែនរឿងទី6អ្នកណាសន្លប់ពិសិដ្ឋពីលកាមិនដោយសារស្នេហាទ្វីគុណជាមួយនឹងហ៊ុនសែនប៊ុនរ៉ានីពិសិដ្ឋពីលកាចុះរឿងសន្លប់លោកកែមលីមិនថិតនៅក្នុងរបបរបស់ហ៊ុនសែនទេឬដូច្នេះអ្វីដែលហ៊ុនសែននិយាយគ្រាន់តែលុបលាងគ្រាន់តែបិទបាំងទង្វើអាក្រក់ស្មុគគ្រោករបស់គាត់តែប៉ុណ្ណោះដូច្នេះយើងមិនអាចទទួលយកបានចំពោះអ្វីដែលហ៊ុនសែននិយាយទេចិនរិនពូហើយវិលត្រឡប់មកនឹងការពញុះមុនហ៊ុនសែនពញុះក្រោយហ៊ុនសែនយំពញុះមានន័យថាឲ្យជំរុញឲ្យគេធ្វើណាគាត់ថាគាត់លើកទឹកចិត្តឲ្យសហរដ្ឋអាមេរិកកត់លើកទឹកចិត្តឲ្យសហគមន៍អឺរ៉ុបដាក់ទណ្ឌកម្មសេដ្ឋកិច្ចនិងបង្កក់ទ្រព្យសម្បត្តិមន្ត្រីគណៈបកប្រជាជនកម្ពុជាហើយបើមន្ត្រីគណៈបកប្រជាជនកម្ពុជាណាល្ងើយកលុយទៅទុកនៅក្នុងប្រទេសនេមៀនប្រទេសសេរីកត់ជំរុញឲ្យមានការបង្កក់ទ្រព្យសម្បត្តិអស់ទាំងនោះប៉ុន្តែក្រោយពីគេរៀបចំហាមឃាត់ទិដ្ឋាការមិនអោយចូលមកស្រុកគេរបបហ៊ុនសែនពុះគញ្ជ្រួលសម្បំណាស់គ្មានដំណោះស្រាយទ្រព្យសម្បត្តិរបស់ពួកអ្នកកណ្ណាចគ្រាន់តែដូរឈ្មោះដូរត្រកូលតែប៉ុណ្ណោះប៉ុន្តែគេមានទ្រព្យសម្បត្តិនៅខាងក្រៅប្រទេសនឹងច្រើនអិតគណនីចិនដានពូហើយអ្វីដែលហ៊ុនសែននិយាយគ្រាន់តែធ្វើអោយអ្នកនៅក្បែរខ្លួនរបស់គាត់មានលំនឹងកុំអាលភីតក់ស្លុតស្លន់ស្លោតែប៉ុណ្ណោះធៀបពិតត្រកូលមួយនេះអ្នកកណ្ណាចមួយនេះជីតដល់ពេលវេលាហើយប៉ុន្តែសូមញាតិញោមវិលត្រឡប់មកថ្លឹងជាមួយនឹងសិនដីដែលហ៊ុនសែននិយាយពីមុនថាគាត់អត់ខ្វល់នឹងណាបង្កក់ទ្រព្យសម្បត្តិណាចង់ធ្វើអីកម្ពុជាធ្វើដល់កម្ពុជាត្រូវរឿងមើលប៉ុន្តែក្រោយពីសហគមន៍អឺរ៉ុបចាប់ផ្ដើមរឿងទី1គឺវៃពួនលឺស្រូវអង្គរវៃពុនលើការនាំអង្គចូលទៅកាន់សហគមន៍អឺរ៉ុបច្បាស់ណាស់រឿងវៃពុនលើអង្គជាបណ្ដឹងរបស់ប្រទេសជាសមាជិកនៃសហគមន៍អឺរ៉ុបក៏មិនពិតជាពិសេសគឺបណ្ដឹងរបស់ប្រទេសអ៊ីតាលីដែលប្រជាជនគីចេះធ្វើស្រោវធ្វើអង្គដែរនោះជាបណ្ដឹងរបស់ប្រទេសគីមែនក៏ប៉ុន្តែប្រសិនបើប្រទេសកម្ពុជានិងប្រទេសភូមាមិនមានការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរទេគេនៅមានការអាណិតអាសូរគេនៅមានការអនុគ្រោះគេរុញច្រកចេញបានប៉ុន្តែសូមញាតិញោមមេត្តាជ្រាបថានេះជាកត្តារួមផ្សំ
កត្តារួមផ្សំទី1គឺរក្សាតម្លៃស្រូវអង្ករនៅក្នុងសហគមន៍អឺរ៉ុបដើម្បីចិញ្ចឹមកសិកររបស់គេហើយកត្តាទី2គឺគេមើលឃើញមករបបរបស់ហ៊ុនសែនសពថ្ងៃនេះអត់បានដូរអិរិយាបថផ្លាស់ប្ដូរពីការរំលោភសិទ្ធិមនុស្សមករកការគោរពសិទ្ធិមនុស្សមិនបានដូរអិរិយាបថពីការដឹកនាំប្រទេសផ្ដាច់ការទៅរកប្រជាធិបតេយ្យដូច្នេះជំហានទី1របស់គេដោយយោងទៅលើបណ្ដឹងរបស់ប្រជាពលរដ្ឋគេយោងទៅលើការធ្វើការការទូតគេអត់ចង់អោយបាក់មុខអត់ចង់អោយរត់សមាជិកណាមួយបាក់មុខទេគឺគេយកសំលេងពលរដ្ឋរបស់គេឧទាហរណ៍ថាបើសិនគេយកសមាជិកប្រទេសសហគមន៍អឺរ៉ុបមានបរិង្គនិងអាឡឺម៉ង់ចេញមុខមកដាក់ពន្ធប្រកាសដាក់ពន្ធលើហ៊ុនសែនវាខូចមុខខូចមាត់ប្រទេសរបស់គេវាខូចមុខខូចមាត់ការទូតអន្តរជាតិរបស់គេដើម្បីរក្សាមុខមាត់ការទូតដើម្បីរក្សាតម្លៃអ្នកដឹកនាំពិភពលោកប្រទេសអ្នកមានប្រទេសសេរីគឺគេប្រើប្រាស់សំលេងពលរដ្ឋហើយសំលេងពលរដ្ឋរបស់សហគមន៍អឺរ៉ុបចំពីលជាមួយនឹងប្រទេសខ្មែរកំពុងតែរំលោភសិទ្ធិមនុស្សនិងសម្លាប់ប្រជាធិបតេយ្យដល់ពេលវេលាគ្រប់គ្រឿងគេអាចផ្សំបានអញ្ចឹងគេស្លោហ៊ុនសែនកើតនៅពេលនេះបន្តិចទៀតនឹងមានសន្លោហ៊ុនសែនណាហ៊ុនសែននឹងបន្តិចទៀតคล้ายទៅជាសម្លោចិនរ៉ានពូអឺរ៉ុបគេស្លោអឺរ៉ុបគេយកទៅស្លោសហគមន៍អន្តរជាតិនឹងគេយកហ៊ុនសែនទៅស្លោអាចស្លោក៏កូហ៊ុនសែនស្លោមកជួគ្រឿងយួនសែនអីក៏អាចថាបានដែរចិនរ៉ានពូពីព្រោះអ្វីដែលហ៊ុនសែនដើវាមិនមែនត្រឹមឆ្លងបន្ទឹតក្រហមទេរត់ហូសបន្ទឹតក្រហមហៅមិនលឺដូច្នេះលមមគេប្រើប្រាស់សិលេងពលរដ្ឋរបស់សហគមន៍អឺរ៉ុបដើម្បីទួយទាត់លើការរំលោភសិទ្ធិមនុស្សនិងសម្លាប់ប្រជាធិបតេយ្យនៅក្នុងព្រះរាជាណាចក្រកម្ពុជាថ្មាបានឃើញអ្នកវិភាគថ្មាបានឃើញបញ្ហានៃក្រសួងពាណិជ្ជកម្មចេញសេចក្តីថ្លែងការណ៍ថាសហគមន៍អឺរ៉ុបធ្វើនេះវៃពួនឬការនាំអង្គការចូលទៅកាន់អឺរ៉ុបគឺជាអំពើមិនសមហេតុផលជាការសម្លាប់កសិករកម្ពុជាក្នុងរបបហ៊ុនសែនចេះតែចោទប្រកាន់បើសិនជានៅក្នុងប្រទេសកម្ពុជាហ៊ុនសែនចោទហើយចាប់ប៉ុន្តែជាមួយនឹងសហគមន៍អន្តរជាតិចោទគេចាប់មិនបានមានតែលៀបពួរថែមណាលៀបពួរគេប្រថែមដូច្នេះរូបមន្តដែលប្រជាពលរដ្ឋខ្មែរចេះជីប្រមាថរូបមន្តដែលប្រជាពលរដ្ឋខ្មែរចេះធ្វើការលៀបពួរគឺចេះពីសកលវិទ្យាល័យហ៊ុនសែនចេះពីសាស្ត្រាចារ្យហ៊ុនសែនហ៊ុនសែនជាសាស្ត្រាចារ្យបីដាបណ្ឌិតឬគេហៅអូបណ្ឌិតហ៊ុនសែនជាសាស្ត្រាចារ្យបីដាបណ្ឌិតខាងជីប្រមាថដូចញាតិញោមស្ដាប់ឮពីមុនណាគាត់ថាហែងខូចហែងជីអញអញចាប់ហែងដាក់គុកណារឿងទាំងអស់ហ្នឹងឯងបើសិនជាហ៊ុនសែនគាត់យល់ថាគាត់នឹងជាសាស្ត្រាចារ្យបីដាបណ្ឌិតហ្នឹងគាត់អត់គូទៅពន្រៀនរូបមន្តជីប្រមាថតាមការចេញសញ្ញាបត្ររូបមន្តជីប្រមាថតាមការធ្វើវេទិកាសាធារណៈនេះដូច្នេះរឿងអ្នកចេះជីហ៊ុនសែនវិញរឿងអ្នកហៅហ៊ុនសែនអាខ្វាក់ក្តីហៅអាក្បត់ជាតិក្តីអញឯងនឹងគឺគេចេះមកពីហ៊ុនសែននឹងតែម្ដងគេអត់មានចេះពីអ្នកណាទេដូច្នេះ
សូមនាយករដ្ឋមន្ត្រីហ៊ុនសែនគុំឈឺចាប់ពេលគេចោទថាហ៊ុនម៉ាណែតជាកូនលេដឹកធោគីជីហ៊ុនសែនថាក្បត់ជាតិថាអីនឹងគេចេះពីសាស្ត្រាចារ្យបីដាបណ្ឌិតហ៊ុនសែនហ្នឹងឯងគេអត់មានចេះពីណាគេអត់បានរៀនពីសកលវិទ្យាល័យណាផ្សេងទេគឺគេរៀនពីនាយករដ្ឋមន្ត្រីហ្នឹងនាយករដ្ឋមន្ត្រីមាន Open University មានសកលវិទ្យាល័យបើកចំហដែលស្មាតថាហ៊ុនសែនមានសកលវិទ្យាល័យបើកចំហគឺពីចែកសញ្ញាបត្រហ៊ុនសែនធ្វើសាស្ត្រាចារ្យយ៉ាងតិចក៏2ម៉ោងពីបើកការដ្ឋានហ៊ុនសែនធ្វើជាសាស្ត្រាចារ្យយ៉ាងតិចក៏2ម៉ោងពីសម្ពោធវត្តជូនតាមសំណើក៏ហ៊ុនសែនប្រើពីលវេលាជាប្រមាណដែរដូច្នេះយើងរៀនជាមួយនឹងសាស្ត្រាចារ្យបីដាបណ្ឌិតបីដាបណ្ឌិតនឹងអូបណ្ឌិតណាកូនកូនហ៊ុនសែនបណ្ឌិត3 4នាក់អីចឹងទៅអញ្ចឹងគឺយើងហៅហ៊ុនសែនសាស្ត្រាចារ្យបីដាបណ្ឌិតយើងបានរៀនសូត្រពីរឿងស្មោកគ្រោកពីសាស្ត្រាចារ្យបីដាបណ្ឌិតនេះយូរឆ្នាំហើយយើងជ្រិញហើយរូបមន្តដែលសាស្ត្រាចារ្យបីដាបណ្ឌិតបច្ចេកអស់យើងនេះហើយយើងចេះរឿងអសិលធម៌រឿងចេះសម្លាប់ចេះផឹកនឹងគឺថាដោយសារសាស្ត្រាចារ្យបីដាបណ្ឌិតនឹងក្នុងចូលឆ្នាំ7នេះជាតិខ្មែរ2014សាស្ត្រាចារ្យបីដាបណ្ឌិតនឹងគិតខំធ្វើការលើកតម្កើងការផឹកស្រាបៀរជាតិមោទនភាពជាតិដែលដាក់រូបអង្គរចន្ទរពុហើយឃើញញាតិញោមមួយចំនួនទៅសេមកកាន់ទំព័រ Facebook អាត្មាថាសូមឲ្យជួយនិយាយអំពីក្រុមហ៊ុន Amazon នៅស្រុកចិនដែលបានធ្វើរូបអង្គរវត្តទៅលើកណ្ដាលនៅតាមប្រគន់បន្ទប់ទឹកហើយសូមឲ្យអាត្មាជួយនិយាយអាត្មាថារឿងជាតិមួយទាំងមូលរឿងប្រលឹងជាតិមួយទាំងមូលទុកឲ្យអាត្មានិយាយតែឯងយ៉ាងម៉េចអាត្មានិយាយរឿងច្រើនណាស់ហើយដូច្នេះរឿងដែលនសល់រឿងដែលល្អគូតែញាតិញោមជនរួមជាតិខ្មែរនឹងចូលរួមនិយាយខ្លះពួកអាត្មាអាចនិយាយម្នាក់ឯងបានទេត្រូវតែញាតិញោមទាំងអស់គ្នានឹងមានស្មារតីងើបមកនិយាយការពិតខ្លះរឿងខ្លះដែលញាតិញោមអាចនិយាយបានសូមកុំពឹងចាំអាត្មាម្នាក់ហើយរឿងអង្គរវត្តនឹងជារឿងរួមអរគុណណាស់ដែលញាតិញោមនៅក្នុងបណ្ដាញសង្គម Facebook បានខំប្រឹងធ្វើការតទល់ញាតិញោមនៅក្នុងបណ្ដាញសង្គម Facebook បានបង្ហោះការខ្វាយខ្វល់របស់ញាតិញោមធ្វើឲ្យមានចម្លើយពីក្រសួងវប្បធម៌និងវិចិត្រសិល្បៈហើយនិងក្រសួងការបរទេសធ្វើឲ្យបញ្ហានឹងមានដំណោះស្រាយកើតឡើងហើយបានធ្វើការស្រាវជ្រាវរកឃើញថាក្រុមហ៊ុន Amazon ដែលយករូបអង្គរវត្តទៅប្រមាថនឹងគឺនៅស្រុកចិនជាមិត្តរបស់សាស្ត្រាចារ្យបីដាបណ្ឌិតហ៊ុនសែនជាដំណោះស្រាយមួយដែលញាតិញោមចេះចាប់យកចំណុចសំខាន់ចេះចាប់យករឿងល្អយកមកនិយាយធ្វើឲ្យមានដំណោះស្រាយអញ្ចឹងហើយទុកឲ្យអាត្មានិយាយរឿងបញ្ហាសំខាន់បញ្ហានយោបាយដែលកំពុងតែប្រឈមដូច្នេះហើយញាតិញោមជួយនិយាយគ្នាខ្លះកុំពឹងលើមិត្តបុគ្គលម្នាក់ព្រោះមិត្តបុគ្គលម្នាក់មិនអាចនិយាយបានអស់គ្រប់យ៉ាងទេចន្ទរពុរឿងគ្រប់យ៉ាងមិនអាចឲ្យបុគ្គលម្នាក់នឹងនិយាយតែម្នាក់ឯងហើយចប់សេចក្តីទេអញ្ចឹងទាល់តែមានការចូលរួមហើយចូលរួមឲ្យបានពេញលិញបើញាតិញោមចូលរួមមិនបានពេញលិញទេសូមញាតិញោមគុំស្រោកស្ដាយរឿងគីប្រមាថជាតិសាសន៍យើងសូមញាតិញោមគុំស្រោកស្ដាយរឿងគីរំលោភបំពានមកលើសិទ្ធិយើងពីព្រោះយើងមិនបានចូលរួមពេញលិញនេះស្លេះរឿងប៉ុណ្ណេះរឿងមួយទៀតដែលអាត្មាបានចម្រើនពរប្រាប់ញាតិញោមថាហ៊ុនសែនពីមុនពញុះក្រោយមកយំឥឡូវគាត់បានពង្វែដានមិនទទួលខុសត្រូវ
ហើយចោតប្រកាន់ថាបើសិនជាសហគមន៍អឺរ៉ុបដាក់ទណ្ឌកម្មកូនចៅរបស់សហគមន៍អឺរ៉ុបគឺគណៈបក្សសង្គ្រោះជាតិអ្នកស្លាប់ហើយកើតនឹងវ័យសមាជិកគណៈបក្សសង្គ្រោះជាតិឲ្យបាក់ឆ្អឹងខ្នងទាំងអស់ហ្នឹងយើងមើលឃើញថាហ៊ុនសែនបង្ហាញរឿង3បង្ហាញទី1គឺរោដំណោះស្រាយមិនបានមានតែការប្រមានបន្ថែមបង្ហាញទី2គឺហ៊ុនសែនមានការយល់ឃើញថាដៃគូរបស់អ្នកប្រជាធិបតេយ្យជាពិសេសគណៈបក្សសង្គ្រោះជាតិមិនមែនតែអ្នកគ្រប់គ្រងគណៈបក្សសង្គ្រោះជាតិជាង3លាននាក់ទេគឺមានសហគមន៍អឺរ៉ុបសហរដ្ឋអាមេរិកនិងប្រទេសសេរីជាដៃគូរបស់គណៈបក្សសង្គ្រោះជាតិនិងអ្នកប្រជាធិបតេយ្យហ៊ុនសែនបង្ហាញទី4អទី3គឺហ៊ុនសែនបង្ហាញថាគណៈបក្សសង្គ្រោះជាតិនៅមានប្រលឹងរស់រវើកទោះជាអ្នកនាំពាក្យគណៈបក្សប្រជាជនកម្ពុជាឈ្មោះសេអៃសានហើយនិងអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីផៃស៊ីផានធ្លាប់ចោទធ្លាប់ហៅគណៈបក្សសង្គ្រោះជាតិថាខ្មោចសង្គ្រោះជាតិក៏ប៉ុន្តែអ្វីដែលហ៊ុនសែនលើកឡើងដោយញាតិញោមនឹងស្ដាប់ឮសំឡេងឥឡូវនេះគឺហ៊ុនសែនបង្ហាញរឿង3ហ្នឹងឯងបង្ហាញថាគណៈបក្សសង្គ្រោះជាតិសម្លាប់ប្រើប្រាស់ដៃតុលាការប្រើប្រាស់អំណាចរបស់រដ្ឋស្ថាប័នរបស់រដ្ឋទៅសម្លាប់ក៏សម្លាប់អត់ស្លាប់ដែរដូច្នេះហើយសូមញាតិញោមតាមដានស្ដាប់មឺសំឡេងយុវរដ្ឋមន្ត្រីនឹងសាស្ត្រីមុននឹងអាត្មាធ្វើការអត្ថាធិប្បាយបន្ថែមបើចង់ឲ្យពួកប្រជាជនមកអានឹងកាត់ទៅបើចង់ឲ្យពួកប្រជាជនរួចអានឹងក៏ធ្វើមកទៅជ័យគ្នារឿងថាតែល្អរឿងការជំនឿបន្តទៅជាមួយគ្នាក្នុងភាពជាដៃគូស្មារតីលើការគោរពឯករាជ្យនិងអធិបតេយ្យចាំគេក៏រងចាំចំណេះយើងក៏រងចាំជំនាញរបស់គេដែរហើយសូមកុំយកកម្ពុជាធ្វើជាប្រធានបទនៃការកសាងរកសម្លេងឆ្នោតក្នុងការបោះឆ្នោតសភាអឺរ៉ុបអត់អីសម្រាប់ទៅអ្នកតំណាងរាស្ត្រមានសភាសូមកុំយករឿងកម្ពុជាធ្វើជាប្រធានបទសម្រាប់ការកសាងដើម្បីការជាប់ឆ្នោតជាសមាជិកសភាអឺរ៉ុបជាបន្តទៀតធ្វើយ៉ាងដូចនេះក្រំតែចំណៃណែឯងក៏ប៉ុន្តែបរិវាររបស់ណែឯងនៅកម្ពុជានឹងទទួលភាព TikTok បាក់ចឹងក្រហឺងឯងយើងទៅទុកហើយណែឯងក៏អត់មានសិទ្ធិមកនិយាយជាមួយខ្ញុំតទៀតជិនរិនពូដូចញាតិញោមស្ដាប់ឮបំបញ្ញមិញហើយពីមុនគិតពញុះថាធ្វើអីធ្វើទៅកម្ពុជាគឺឯករាជ្យកម្ពុជាគឺរឹងមាំមិនត្រូវរណបបរទេសមិនអូនក្បាលដាក់បរទេសជាភាសាភូតភោជាភាសាប្រជាពិធត់ប្រាប់អោយវិជាប្រវត្តិខ្មែរនឹងកុំយល់ថាហ៊ុនសែននឹងធ្វើប្រជាពិធត់តែយើងអង្គុយមើលឃើញច្បាស់ហើយថាសាស្ត្រាចារ្យបៃតាបណ្ឌិតនេះគឺបៃតាប្រជាពិធត់លើសពីសាស្ត្រាចារ្យបៃតាបណ្ឌិតទេចុះពីមុនគាត់ថាកម្ពុជារឹងមាំកម្ពុជាមិនខ្លាចនឹងទណ្ឌកម្មហើយគាត់ថាទណ្ឌកម្មនឹងគ្មានស្អីទេអញ្ចឹងសូមញាតិញោមវិលទៅស្ដាប់នឹងអាសនលេងខាងដើមរបស់គាត់បន្តិចសិនមើលស្ដាប់ឲ្យអស់ថាតើគាត់និយាយក្នុងពេលមិនដល់មួយឆ្នាំផងថាគាត់ដូរសន្តីប៉ុណ្ណាឡូវអាត្មាឲ្យញោមស្ដាប់សារថ្មីទេបងអស់គ្នាខ្ញុំលើកទឹកចិត្តឲ្យអឺរ៉ុបនិងអាមេរិកបង្កកទ្រព្យសម្បត្តិរបស់មេដឹកនាំកម្ពុជា
ខ្ញុំលើកទឹកចិត្តថែមិនចាំបាច់គម្រាមទេទៅដល់ដៃប្រកែដៃទៅណាកុំយកអធិបតេយ្យជាតិទៅដូរជាមួយជំនួយកុំយកសន្តិភាពរបស់ប្រទេសទៅដូរជាមួយជំនួយឥឡូវចង់ណានាចាត់ការកម្ពុជាតាមវិធីណាចាត់តោះតែកម្ពុជាត្រូវរឹងមាំចំពោះគោលការណ៍ការពារឯករាជ្យអធិបតេយ្យជាតិរបស់ខ្លួនបើកម្ពុជាអនុវត្តច្បាប់កម្ពុជាមិនបានផងចាំបាច់ទៅធ្វើកម្ពុជាទៅអីចាំបាច់ធ្វើប្រទេសមួយទៅអីឥឡូវចង់ធ្វើអីទៅចាំឲ្យបងពុនបងពុនប្រទេសខ្លះខាងឡើងដាក់តនកម្មណាហើយរឿងតនកម្មគ្មានស្អីខ្លែកទេខ្ញុំគិតថានយោបាយរបស់ខ្ញុំបាច់ជីវិតនេះគឺតនបាត់តនខុសបាត់តនធ្វើឲ្យប្រជាជនខ្លះអានៅនេះក៏មកចង់គម្រាមនេះបកាយការទៅតើនីតិវិធីប្រមាណខែសម្រាប់ចេញនីតិវិធីនោះរួចហើយបន្តទៅប្រមាណខែចិនរិនពូគិតប្រមាណសហគមន៍អឺរ៉ុបថាដាក់ទោះគិតអត់បានទេធ្វើមិនចេញទេនីតិវិធីយូហើយមើលទៅហ៊ុនសែនទ្រង់ដូចជាមានបញ្ហាទស័យប្រសាទព្រោះញោមស្ដាប់មើលសម្លេងគិតខាងដើមគាត់ថាជំរុញឲ្យសហគមន៍អឺរ៉ុបនិងសហរដ្ឋអាមេរិកបង្កក់ទ្រព្យសម្បត្តិនិងដាក់ទណ្ឌកម្មប៉ុន្មាននីតិក្រោយមកគាត់ថាទណ្ឌកម្មគ្មាននីអីទេគ្មានស្អីទេអត់ប៉ះពាល់លើកម្ពុជាទេកម្ពុជានៅរិះសាអធិបតេយ្យភាពពលរដ្ឋភាពទឹកដីកុំយកជំនួយដើម្បីធ្វើឲ្យប៉ះពាល់ដល់អធិបតេយ្យភាពកុំយកជំនួយមកដូររឿងអធិបតេយ្យភាពនិងប្រជាធិបតេយ្យកុំយកជំនួយមកដូរនឹងសន្តិភាពហើយមួយគណៈក្រោយមកគាត់ចោទថាប្រទេសនេះមាននឹងធ្វើបាបគាត់ណែនពូតែគាត់នៅតែអត់ខ្វល់គាត់បង្ហាញពីការឈឺចាប់ពីដែលគាត់រងសម្ពាធពីសហគមន៍អន្តរជាតិប៉ុន្តែសម្ពាធដែលគាត់ដាក់មកលើប្រពន្ធខ្មែរគាត់ធ្វើទរណកម្មមកលើប្រុសចិត្តប្រសង់ខ្មែរប្រពន្ធខ្មែរគាត់ដែលស៊ូខ្លួនគាត់ទេហើយឥឡូវញោមស្ដាប់មើលពីនេតិខាងដើមគាត់ថាគាត់អត់ខ្វល់គាត់ពញុះឲ្យគេដាក់ទរណកម្មគេមិនទាន់ដាក់ទរណកម្មផងគេគ្រាន់តែចាប់ផ្ដើមអនុវត្តនីតិវិធីដោយប្រើសិលែងពលរដ្ឋមកពីប្រទេសសហគមន៍អឺរ៉ុបជាសមាជិកសហគមន៍អឺរ៉ុបដើម្បីនឹងវៃពួនលឺអង្គរគណៈបកប្រជាជនរដ្ឋាភិបាលរបបក្រុងភ្នំពេញរបបហ៊ុនសែននេះមានការខឹងសម្បាចោតប្រកាន់សហគមន៍អឺរ៉ុបខ្លាំងណាស់ហើយយើងមើលទីក្រុងភ្នំពេញឥឡូវអាម៉ាស់មិនអោយហៅរបបក្រុងភ្នំពេញមិនអោយហៅរបបហ៊ុនសែនរលងាយអវីវីនៅក្នុងដៃហ៊ុនសែនអវីវីនៅលើការគ្រប់គ្រងរបស់ហ៊ុនសែនមិនក៏យើងហៅប៉ុណ្ណឹងមិនចេញយើងហៅប៉ុណ្ណឹងបានកណាចិនរិនពូសូមញាតញោមកុំធ្វើតាមអវីដែលហ៊ុនសែនបញ្ជាមិនអោយហៅថារបបហ៊ុនសែនមិនអោយហៅរបបក្រុងភ្នំពេញបន្តហៅតទៀតព្រោះរបបក្រុងភ្នំពេញសង្ឃ័យដឹកនាំដោយក្រមគ្រូសាត្រកូលហ៊ុនបើយើងហៅរបបក្រុងភ្នំពេញក៏ត្រូវយើងហៅរបបក្រមត្រកូលហ៊ុនសែនក៏ត្រូវសូមកុំរៀបថយបន្តហៅទៀតចុះហើយស្ដាប់សិនដីគឺថាពីមុនពញុះក្រោយមួយយុំហ្នឹងគឺថាបើហ៊ានកាត់បើហ៊ានដាក់ទណ្ឌកម្ម
កូនចៅរបស់អ្នកឯងបាក់ឆ្អឹងខ្នងមានគណៈបកសង្គ្រោះជាតិជាដើមបាទហើយខ្ញុំនិយាយត្រឹមប៉ុណ្ណឹងល្មមយល់ក៏ព្រះហើយបើចង់ឲ្យពួកប្រជាមកអានឹងកាត់ទៅបើចង់ឲ្យពួកប្រជាមកអានឹងកប់ធ្វើមកទៅជ័យគ្នាវាថាតែល្មមវាការជំនឿបន្តទៅជាមួយគ្នាក្នុងភាពជាដៃគូស្មារតីលើការគោរពឯករាជ្យនិងអធិបតេយ្យចាំគេក៏រងចាំបានចំណេះយើងក៏រងចាំជំនាញរបស់គេដែរហើយសូមកុំយកកម្ពុជាធ្វើជាប្រធានបទនៃការកុសអូខេចំណុចនេះគាត់ចង់ឲ្យសហគមន៍អឺរ៉ុបនឹងរក្សាមុខមាត់ទុកឲ្យគាត់ហើយរក្សាមុខមាត់នឹងគឺធ្វើយ៉ាងណាកុំដាក់សម្ពាធទី1ទី2គុំដកប្រព័ន្ធអនុគ្រោះពន្ធ EBA ទី3សុំគុំជំរុញឲ្យគឹតប្រគល់កៅអីក្រុមប្រសាឃុំសង្កាត់ជាង5000នាក់របស់គណៈបកសង្គ្រោះជាតិមកវិញហើយគុំនិយាយរឿងគណៈបកសង្គ្រោះជាតិហ៊ុនសែនអាចធ្វើសម្បទានក្នុងចំណុច5ហ៊ុនសែនអាចធ្វើសម្បទាន2សម្បទានទី1គឺលើកលែង117នាក់ដែលនៅរស់សប្តាហ៍ថ្ងៃហ្នឹង18នាក់តង់ខ្មោចជាងចានី117នាក់ហ្នឹងលែងឲ្យមកធ្វើនយោបាយវិញធ្វើនយោបាយកណ្ដោសូនរបស់គាត់ធ្វើនយោបាយកណ្ដោសូនបដិការឥឡូវមានជន2នាក់អូកូនគឺត្រកូលគួងចេញទៅធ្វើនយោបាយដើម្បីកណ្ដោសូនបដិការហើយហើយគាត់ចង់ឲ្យអ្នកដទៃទៀតហ្នឹង117នាក់ហ្នឹងទៅធ្វើនយោបាយកណ្ដោសូនគាត់តទៀតគឺសូនបដិការហ្នឹងហើយគាត់អាចធ្វើសម្បទានបានចំណុចហ្នឹងគឺលើកលែង117នាក់ហ្នឹងអោយមកធ្វើនយោបាយវិញជំរឹះគិតនឹងប្រើធេរវេលាទិញពេលវេលាមួយរយៈដើម្បីអោយអ្នក117អ្នកហ្នឹងរោទ្រនំមិនបានក៏រត់តងខ្លះថិតនៅក្នុងការមន្ទិលសង្ស័យខ្លះរត់តងគង់គុំខ្លះរត់តងទៅគណៈបដតិទៀតហើយមួយចំនួនទៀតគេរំលែកមនុស្សពីគណៈបហ្វុនស៊ិនពេជ្រគេរំលែកមនុស្សពីគណៈបប្រជាជនកម្ពុជាអយដើចូលបន្ទាយព្រះអាទិត្យគេនឹងប្រឡែងមនុស្សម៉ូឲ្យយើងអធិបតិលបែងរបស់ហ៊ុនសែនអ្នករៀបចំចាត់ចែងទាំងអស់ហើយបន្ទាប់មកទៀតបើសិនជាសហគមន៍អឺរ៉ុបរុញស្ថានភាពតទៅមុខទៀតហ៊ុនសែននឹងលែងកឹមសុខាទាំងអស់នេះដែលអាត្មាចង់ហៅញាតិញោមឲ្យចូលរួមក្នុងនាមជាម្ចាស់ប្រទេសសហគមន៍អឺរ៉ុបនិងសហរដ្ឋអាមេរិកគេបានប្រឹងអស់លទ្ធភាពគេប្រើធនធានមនុស្សរបស់គេគេប្រើពេលវេលារបស់គេគេប្រើសេដ្ឋកិច្ចរបស់គេគ្រាន់តែបានផលប្រយោជន៍សេដ្ឋកិច្ចនិងនយោបាយតែយើងខ្មែរបានផលប្រយោជន៍3ហេតុអីក៏យើងម្ចាស់ប្រទេសមិនចាប់អារម្មណ៍ធ្វើឲ្យខ្លាំងយើងបានផលប្រយោជន៍ទី1គឺពលរណភាពទឹកដីផលប្រយោជន៍ទី2នយោបាយផលប្រយោជន៍ទី3សេដ្ឋកិច្ចរីអេមិត្តអន្តរជាតិមកពីប្រទេសសេរីគេបានផលតែ2ទេធំផលទី1សេដ្ឋកិច្ចផលទី2នយោបាយការទូតរបស់គេតែពូដែលគេនឹងបានប៉ុន្តែគេប្រើធនធានច្រើនណាគេប្រើច្បាប់គេប្រើលុយគេប្រើតំណាងរាស្ត្រគេឲ្យអនុម័តច្បាប់ដើម្បីចាត់វិធានការមកលើពួកជនផ្ដាច់ការនៅក្នុងក្រុងភ្នំពេញនេះរបបត្រកូលហ៊ុនណាចោះពលរដ្ឋខ្មែរយើងចំណែកណាដែលយើងអាចធ្វើបានចន្ទនពូហ៊ុនសែននឹងមិនធ្វើសម្បទាននយោបាយនិងមិនដើរលើផ្លូវនយោបាយត្រូវទេពី
លដែលញាតិញោមស្ដាប់ឮសំឡេងហ៊ុនសែនខាងដើមមិញថានយោបាយគាត់មិនទាន់ខុសគាត់មិនទាន់ធ្វើនយោបាយសម្រាប់មនុស្សទេប៉ុន្តែបើយើងស៊ូត្រុសស្លាប់នៅកោះពេជ្រ300អ្នកជាងនោះជាទំនួលខុសត្រូវអ្នកណាស្លាប់នៅផ្លូវវែងស្រេងនៅឆ្នាំ2014នឹងជាទំនួលខុសត្រូវអ្នកណាអានឹងអាស្លាប់ធំចុះក្នុងមួយឆ្នាំស្លាប់5-6,000អ្នកនៅតាមដងផ្លូវនោះជាឃាតករដ៏សាហាវនោះមិនជាទំនួលខុសត្រូវរបស់នាយករដ្ឋមន្ត្រីទេឬចុះអ្នកដែលឆ្លងអេតនៅឃុំព្រះរការខេត្តបាត់ដំបងណាក្រុងបាត់ដំបងណាជាទំនួលខុសត្រូវរបស់របបហ៊ុនសែនសម័យហ៊ុនសែនឬដូច្នេះគឺនិយាយថាគឺអត់ទាន់ធ្វើនយោបាយខុសអត់ទាន់សម្លាប់មនុស្សទេប៉ុន្តែលើសពីសម្លាប់គឺធ្វើឃាតមនុស្សធ្វើឃាតមនុស្សដោយស្ងាត់ចន្ទរនពូក្រសួងសុខាភិបាលថត់នៅក្រមរដ្ឋាភិបាលរបស់ហ៊ុនសែនបណ្ដេតបណ្ដោយឲ្យមានគ្រូពេទ្យយូនមកចាក់ថ្នាំចន្លងអ្នកឆ្លងមេរោគអេដ200អ្នកជាងនៅក្នុងសង្កាត់ព្រះរការនៅក្នុងក្រុងបាត់ដំបងជាទំនួលខុសត្រូវរបស់ហ៊ុនសែនប៉ុន្តែហ៊ុនសែនគាត់និយាយថាការដឹកនាំប្រទេសរបស់គាត់នឹងមិនបានធ្វើឲ្យប្រជាស្លាប់នេះគ្រាន់តែជាការបិទបាំងធាតពុតប្រជាស្លាប់ច្រើនណាស់នឹងរឿងដែលអាត្មាចង់ប្រាប់ញាតិញោមរឿងទី2ចង់ចង្អុលបង្ហាញដែលស្លាប់ធនធានមនុស្សមានសក្តានុពលសម្រាប់ជាតិជាធនធានដ៏កម្រនិងគំរូសម្រាប់ជាតិបណ្ឌិតកែមលីស្លាប់ក្នុងសម័យហ៊ុនសែនស្លាប់ក្នុងពេលដែលហ៊ុនសែនកំពុងមានអំណាចពេញដៃអញ្ចឹងអ្វីដែលហ៊ុនសែននិយាយថាមិនបានធ្វើឲ្យប្រជាស្លាប់នឹងបោកទេភូតភរទេសាស្ត្រាចារ្យបីដាបណ្ឌិតខាងភូតភរនេះគឺហ៊ុនសែននេះឯងចំណានពុះចុះអ្នកណាធ្វើឲ្យបាត់បង់ជីវិតព្រះគ្រូកេតមេលាសំបុនធឿនមិនក្នុងសម័យដែលជូសែនក្នុងរបបត្រកូលហ៊ុនចុះអ្នកណាធ្វើឲ្យបាត់វីរៈសិល្បៈដ៏អស្ចារ្យគឺពិសិដ្ឋពីលីកាក្រែងមកពីស្នេហាទ្វេគុណណាមានត្រីគុណណាមានត្រីកនណាទ្វេគុណហ៊ុនសែនថែមសហាយមួយទៀតមានប្រពន្ធហើយថែមស្រីខាងក្រៅហាទ្វេគុណ2នានពូទ្វិនឹងប្រែមកថា2នានពូអញ្ចឹងហ៊ុនសែនជាអ្នកទទួលខុសត្រូវចំពោះមុខនៃការបាត់បង់ពិសិដ្ឋពីលីកាឆ្នាំ97រដ្ឋបហាស្លាប់នីតិហ៊ានឧត្តមសេនីយ៍មកកុកដែលហ៊ុនសែនបញ្ជាឲ្យធ្វើរដ្ឋបហានោះមិនជាការស្លាប់ក្នុងរបបហ៊ុនសែនទេឬអញ្ចឹងអ្វីដែលហ៊ុនសែននិយាយថាគាត់អត់ទាន់ដឹកនាំប្រទេសខុសប្រជាពលរដ្ឋអត់ស្លាប់ណាភូតភោសុទ្ធប៉ុណ្ណោះបើញាតិញោមណាជឿនឹងសាស្ត្រាចារ្យបីដាបណ្ឌិតភូតភោហ៊ុនសែននេះគឺឲ្យហ៊ុនសែនបោកឲ្យហ៊ុនសែនធ្វើបាបទៅចុះនឹងរឿងដែលបញ្ជារឿងបញ្ជាទី3ប្រជាពលរដ្ឋខ្មែរដែលស្លាប់បាត់បង់ជីវិតជាប្រចាំហើយនាំគ្នាទាំងហែតម្រង់ជួរនៅតាមច្រកព្រំដែននីមួយៗទៅព្យាបាលជំងឺហើយពលរដ្ឋងាប់ដោយសារជំងឺនឹងខ្វះមន្ទីរពេទ្យមានគុណភាពខ្វះនឹងសម្ភារៈសុខាភិបាលនឹងធ្វើឲ្យប្រជាពលរដ្ឋខ្មែរជួបបញ្ហានឹងជាការទទួលខុសត្រូវរបស់ហ៊ុនសែនអញ្ចឹងយើងងាប់គ្រប់រូបភាពក្នុងរបបហ៊ុនសែនយើងងាប់ច្រើនណាស់ហើយរឿងមួយទៀតដែលហ៊ុនសែនក៏ថាគាត់មិនទាន់ធ្វើឲ្យមនុស្សស្លាប់ចុះស្លាប់នៅកិច្ចេះពុលស្រាច់ពុលស្រាសជាទំនួលខុសត្រូវរបស់ក្រសួង3ក្រសួងសុខាភិបាលក្រសួងបរិស្ថានហើយនិងក្រសួងមហាផ្ទៃក្រសួងមហាផ្ទៃត្រូវធ្វើការស៊ើបអង្កេតអានឹងឲ្យច្បាស់លាស់ណាចន្ទានពូក៏ប៉ុន្តែឥឡូវក្រសួងបរិស្ថានក៏មិនយកចិត្តទុកដាក់សុខាភិបាលក៏មិនដឹងមិនលឺរាយការណ៍ធ្វើរបាយការណ៍ថាពុលស្រាសហើយក្រសួងពាក់ព័ន្ធមួយទៀតគឺក្រសួងរែងធម្មពលអញ្ចឹង
ក្រសួងទាំង4នេះមានទំនួលខុសត្រូវខ្ពស់ណាស់រឿងការបាត់បង់អាយុជីវិតមនុស្សនៅក្នុងខេត្តកញ្ចេះនេះហើយហ៊ុនសែនថាអត់ទាន់ធ្វើអីខុសផងធ្វើអីខុសសម្រាប់មនុស្សមកកគូអីណាហ៊ុនសែនថានយោបាយរបស់គាត់មិនទាន់ខុសដោយសារគាត់មិនបានសម្រាប់មនុស្សគាត់អត់សម្រាប់ទេតែប្រពន្ធរដ្ឋាភិបាលរបស់គាត់នេះសម្រាប់ការដឹកនាំរបស់គាត់នឹងមានចន្លោះប្រហោងមានចំណុចខ្សោយឆ្លោះឆ្លួយឲ្យប្រួតងាប់មានរួតជឿនកគ្នាងាប់នៅកោះពេជ្រជាដើមឃើញទេដូច្នេះអ្នកណាជឿថាហ៊ុនសែនអត់សម្រាប់ប្រួតចេញបោកហ៊ុនសែនហើយគុំចេញបោកសាស្ត្រាចារ្យបីដាបណ្ឌិតភូតភោបីដាបណ្ឌិតគឺអូបណ្ឌិតចំណុចសាស្ត្រាចារ្យបីដាបណ្ឌិតគឺហ៊ុនសែននេះប៉ុន្តែប្រកែប្រឌិតជាងគីគឺអសិលធัวប្រកែប្រឌិតជាងគីគឺចោតប្រកាន់ថាមានអបគុំប្រកែប្រឌិតខ្លាំងជាងគីចោតប្រកាន់ថាមានបដិវត្តពឿនេះជាជំនាញរបស់លោកសាស្ត្រាចារ្យបៃតាបណ្ឌិតដើម្បីឆ្លើយតបបញ្ចប់របបសាស្ត្រាចារ្យបៃតាបណ្ឌិតអគ្គមហាសេនាបតីដែលជួហ៊ុនសែនចង្រៃនេះគឺមានតែការចូលរួមរបស់ពួកយើងទេយើងត្រូវចូលរួមអំពីនៅសាជាថ្មីខ្ញុំកណាអាត្មាចង់ឲ្យញោមស្ដាប់សិលេងហ៊ុនសែនម្ដងទៀតប្រៀបធៀបមុននឹងអាត្មាបញ្ចប់ការផ្សាយនេះចិនរនពូស្ដាប់យកចិត្តទុកដាក់កុំចេញបោកគាត់ស្ដាប់ដោយយកចិត្តទុកដាក់ត្រិះរិះពិចារណាចិនដានពូស្ដាប់ប្រធានមួយទៀតរកកម្លេចឆ្នោតក្នុងការបោះឆ្នោតសភាអឺរ៉ុបសម្រាប់ទៅអ្នកតំណាងរាស្ត្រនៃសភាអឺរ៉ុបសូមកុំយករឿងកម្ពុជាធ្វើជាប្រធានបទសម្រាប់ការឃោសនាដើម្បីការជាប់ឆ្នោតជាសមាជិកសភាអឺរ៉ុបរូអីនិយាយមិនចេញហ៊ុនសែនទៅចោតសហគមន៍អឺរ៉ុបថាយកបញ្ហាកម្ពុជាដើម្បីបានសន្លេងឆ្នោតក៏រវិធីដោះចិនរិនពូអញ្ចឹងហ៊ុនសែនរវិធីលៀងខ្លួនបើសិនជាគណៈបកប្រឆាំងគណៈបកសង្គ្រោះជាតិនិងនេកប្រជាធិបតេយ្យបណ្ឌិតបណ្ដយវិលទៅធ្វើសម្បទានជាមួយគណៈបកប្រជាជនកម្ពុជាមានន័យថាជួយដោះសម្អាតក្អែលផ្ដាច់ការឲ្យហ៊ុនសែនស្អាតមែនទែនសប្ដងៃហ៊ុនសែនប្រឡាក់និងរុំជិតទៅដោយក្អែលផ្ដាច់ការហ៊ុនសែនប្រឡាក់ទៅដោយក្អែលពុករលួយហ៊ុនសែនប្រឡាក់ទៅដោយក្អែលអំណាចហើយបើអ្នកប្រជាធិបតេយ្យទាំងឡាយណាពលរដ្ឋខ្មែរទាំងឡាយណាជួយឲ្យហ៊ុនសែនលៀងខ្លួនរួចកុំឲ្យទទួលទណ្ឌកម្មអន្តរជាតិស្មើនឹងលៀងក្អែលផ្ដាច់ការឲ្យហ៊ុនសែនស្មើនឹងលៀងក្អែលឯងណែពុករលួយឲ្យហ៊ុនសែនចិនរ៉ាន់ពូបើសិនជាមើលឃើញតើហ៊ុនសែនប្រឡាក់ទៅដោយក្អែលផ្ដាច់ការនិងក្អែលពុករលួយមិនគូណាមានអ្នកនយោបាយខ្មែរនិងពលរដ្ឋខ្មែរជួយលៀងទេបើជួយលៀងហ៊ុនសែនឲ្យជ្រះនៅពេលនេះហ៊ុនសែនคล้ายជាមនុស្សស្អាតស្អំហើយคล้ายទៅជាបៃតាការពារជាតិទៀតក៏ប៉ុន្តែអ្វីដែលយើងឃើញក្នុងសម័យហ៊ុនសែនគឺអស់ធនធានគ្មានសល់យួននឹងចិនចូលមករំលោភបំពានសិទ្ធិគ្រប់យ៉ាងសូម្បីតែបើមុខរបរខាងវិស័យសុខាភិបាលមានមន្ទីរពេទ្យវីកតូរីក៏ធ្វើឲ្យខ្មែររងគ្រោះដោយសារការផ្ដាល់អាជ្ញាបានបង្កើតមន្ទីរពេទ្យរបស់ជនជាតិចិនដែរទាំងអស់នេះរឿងស្មោកគ្រោកទាំងអស់នេះយើងអត់ត្រូវសង្គ្រោះហ៊ុនសែនទៀតទេអ្នកណាស្រឡាញ់ហ៊ុនសែនអ្នកណាចង់សង្គ្រោះហ៊ុនសែនសង្គ្រោះចាស់តែក្នុងបេះដូងអាត្មាមើលមកឃើញថាចំណុចដែលហ៊ុនសែនធ្វើឲ្យប្រទេសរងគ្រោះហេតុអីបានយើងត្រូវសង្គ្រោះហ៊ុនសែនយើងអាចមានជម្រើស
បើឲ្យហៅរងចាំមិនចាប់ដើមធ្វើជាកំហុសរបស់យើងក្នុងនាមម្ចាស់ប្រទេសអាត្មាបានជួបញាតិញោមច្រើននៅក្នុងទីក្រុងហ្វីឡាមោតងអូនប្រាប់អាត្មាបង្ហាញការឈឺចាប់ប៉ុន្តែអាត្មាបបួលថាទៅធ្វើបាតកម្មបានណាញោមអត់ទៅខ្ញុំនឹងពោថាអត់ធ្វើបាតកម្មអត់មានប្រយោជន៍អត់មាននេះចុះយើងចង់ជួយប្រទេសជួយយ៉ាងម៉េចធនធានអត់ជួយថាវិការអត់ជួយកម្លាំងអត់ជួយយើងក៏វិក្បាលឲ្យបំបាក់ទឹកចិត្តអ្នកទៅធ្វើបាតកម្មទៅធ្វើអត់បានការទេចុះធ្វើម៉េចបានបានការដេកធ្ងោអញ្ចឹងហ៎នៅផ្ទះអញ្ចឹងហ៎រងចាំទីវដាជួយហ្នឹងម៉ូដែលអុចធូផងហ្នឹងដូច្នេះជំរឿអស់នឹងអត់ល្អទេញាតិញោមជំរឿដែលល្អគឺចូលរួមដោយស្មើភាពជំរឿដែលល្អបំពេញតួនាទីកាតព្វកិច្ចក្នុងនាមជាពលរដ្ឋម្ចាស់ប្រទេសការពារអធិបតេយ្យភាពនិងពលរណភាពទឹកដីរបស់ខ្លួននោះជាជំរឿដែលល្អដែលយើងជាខ្មែរគ្រប់រូបនៅគ្រប់មជ្ឈដ្ឋានទោះជាប្រទេសផ្សេងគ្នាក៏ដោយក៏ត្រូវការជួយដែរបើញោមស្ដាប់សំឡេងនាយករដ្ឋមន្ត្រីនេះសាជាថ្មីថាគេធ្វើឲ្យយើងឈឺចាប់ខ្លាំងណាសូម្បីតែផ្ទះរបស់យើងក៏គេត្រៀមរឺដែរញោមស្ដាប់សាថ្មីទៀតមុនស្មាបញ្ចប់ធ្វើយ៉ាងដូចនេះក្រាន់តែចំណៃណែឯងក៏ប៉ុន្តែបរិវាររបស់ណែឯងនៅកម្ពុជានឹងទទួលភាព TikTok បាក់ចឹងក្រហឺងឯងយើងទៅទុកហើយណែឯងក៏អត់មានសិទ្ធមកនិយាយជាមួយខ្ញុំតទៅទៀតណែនពូការបដិញ្ញារបស់លោកហ៊ុនសែននឹងធំណាស់ហើយញាតិញោមថាគិតអត់ត្រូវទុកអីគេគិតអត់និយាយជាមួយអ្នកណាទាំងអស់ប៉ុន្តែនេះជាការក្រឡាសម្ដីទេចេញខ្លាសម្ដីទេតែរូបហ៊ុនសែនមិនជាក្លាហានដល់ប៉ុណ្្នឹងទេចន្ទនពូមិនហ៊ានទេប៉ុន្តែបើហ៊ុនសែនចេញជាចរិយចេញជាចេតនាភាសាប្រឡាយពូជសាសរហូតដល់ត្រនំក៏មិនទុកផងជាយាមឬតើយើងនៅរងចាំដល់ណាបើហ៊ុនសែនចង់រឺផ្ទះយើងទៅហើយតើយើងចង់រងចាំដល់ពេលណាតើយើងរងចាំទាវដាជួយឬក៏យើងចាប់ផ្ដើមជួយខ្លួនយើងជាពិសេសក្មេនៅក្រៅប្រទេសជួយបាតកម្មពលិសិនលេងដើម្បីឲ្យសហគមន៍អន្តរជាតិគីយោសំលេងយើងទៅពិចារណាហើយរឿងសហគមន៍អឺរ៉ុបចាត់វិធានការមិនមែនចាត់វិធានការដោយឯកឯងទេគីចាត់វិធានការដោយកត្តា3ធំកត្តាទី1គឺហ៊ុនសែនធ្វើខុសមកលើអ្នកប្រជាធិបតេយ្យរំលាយគណៈបក្សសង្គ្រោះជាតិកត្តាទី2គឺលឺសម្រេចពលរដ្ឋខ្មែរចិនរិនពូកត្តាទី3គឺគេអត់ចង់ឲ្យរបបកុម្មុយនីស្តគ្រប់គ្រងនៅទូទាំងពិភពលោកបានទេបើសិនជាព្រោះអន្តរជាតិគេបានមើលឃើញថាហ៊ុនសែនបានដើរប្រះចាក់ពីមេគាប្រជាធិបតេយ្យឆ្ងាយណាស់គេអត់អាចទុកបានតទៅទៀតទេហើយបើសិនជាយើងយល់ឃើញថាអន្តរជាតិដាក់បន្ទុកនៅពេលនេះធ្វើឲ្យខ្មែររងគ្រោះជាចាប់និងខ្មែរស្លាប់ជាការពិចារណាខុសព្រោះខ្មែរបានស្លាប់ច្រើនមកហើយខ្មែរងឹបរឹបមិនអស់ដោយសាររបស់ហ៊ុនសែនប៉ុន្តែបើយើងប្រថុយប្រថាននៅពេលនេះអាចមានការបាត់បង់អីខ្លះមែនក៏ប៉ុន្តែយើងអាចមានភាពភ្លឺស្វាងនៅពេលដែលអត់ហ៊ុនសែនក្នុងនោះយើងក៏ត្រូវពិចារណារឿងចំណុចល្អរបស់ហ៊ុនសែនដែលបានបញ្ចប់រឿងសង្គ្រាមហ៊ុនសែនចាប់ផ្ដើមកសាងហេដ្ឋារចនាសម្ព័ន្ធកសាងប្រទេសជាតិឲ្យយើងគ្រប់គ្រងទាំងធ្វើអស់នោះប៉ុន្តែប្រព័ន្ធដែលហ៊ុនសែនបន្សល់ពុករលួយនឹងចរកម្មប្រព័ន្ធដែលហ៊ុនសែនបន្សល់គឺផ្ដាច់ការហ៊ុនសែនបានបញ្ចប់រឿងអសកម្មមួយចំនួនគឺសង្គ្រាមផ្ទៃក្នុងជាតិប៉ុន្តែហ៊ុនសែនក៏បានបង្កើតរឿងអាក្រក់សម្រាប់ជាតិធ្វើឲ្យជាតិស្លាប់ធ្វើឲ្យជាតិប្រឈមមុខនឹងហានិភ័យជាចំណីសង្គ្រាមពិភពលោកដោយសារហ៊ុនសែនងាកទៅអបជិនពេញទំហឹង
ហើយហ៊ុនសែនដើរតាមលំអានរបស់សម្តេចសីហនុដដែលហើយបើសិនជាដើរតាមលំអានសម្តេចសីហនុបើគាត់ជាយើងនឹងបន្តងើបតទៅទៀត